ជាបឋមខ្ញុំបាទសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់អាយដាមលោកជំទាវអស់លោកស្រីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងវេទិកាកិច្ចពិភាក្សាអប់រំតាមសូមនេះផ្ទាល់ក្តីក៏ដូចជាអាយដាមលោកជំទាវអស់លោកស្រីដែលកំពុងតែតាមដានទស្សនាផ្សាយផ្ទាល់នៃការផ្សាយផ្លូវការរបស់យុវដ្ឋានគោលនយោបាយនៅក្នុងថ្ងៃនេះដែរកិច្ចពិភាក្សាអប់រំដែលរៀបចំឡើងដោយយុវដ្ឋានគោលនយោបាយមានកិត្តិយសបានលើកឡើងនៅប្រធានបទមួយដែលទាក់ទងទៅនឹងបច្ចនសិក្សានៅកម្រិតបឋមសិក្សាហើយប្រធានបទនេះក៏យើងផ្ដោតសំខាន់ទៅលើចំណុចសំខាន់4ដែលជាចំណុចសិក្សាគឺមានការតាក់ទងទៅនឹងអំណះអំណាងសម្រាប់បច្ចនសិក្សាឲ្យបានត្រឹមត្រូវហើយក្នុងនោះក៏តាក់ទងទៅនឹងគ្រូនៅក្នុងនាមជាអ្នកដឹកនាំថ្នាក់រៀនក៏ដូចជាផែនការសម្រាប់បច្ចនសិក្សាឲ្យបានត្រឹមត្រូវនិងលើកឡើងទាក់ទងនឹងបច្ចនសិក្សានិងការអប់រំបញ្ចូលគ្នានៅក្នុងនេះផងដែរយើងមានកិត្តិយសពីការចូលរួមវាគ្មិនកិត្តិយសរបស់យើងគឺលោកស្រីបណ្ឌិតបាបារ៉ាពនីដែលគាត់នឹងលើកឡើងធ្វើបទបង្ហាញក៏ដូចជាពិភាក្សាទៅលើប្រធានបទរបស់យើងហើយខ្ញុំសូមអនុញ្ញាតជម្រាបជូនប្រវត្តិទូទៅរបស់លោកស្រីបណ្ឌិតផងដែរលោកស្រីបណ្ឌិតគាត់បានបំពេញអាជីពនៅក្នុងការអប់រំអន្តរជាតិអស់រយៈពេល38ឆ្នាំនៅក្នុងនោះមានប្រទេសគុយវ៉ែតប្រទេសថៃវៀតណាមរុស្ស៊ីប្រទេសណ័រវេសនិងប្រទេសកាណានៅក្នុងការចូលវត្តរបស់គាត់នៅក្នុងឆ្នាំ2019លោកស្រីក៏បានមកចូលរួមជាអ្នកស្ម័គ្រចិត្តនៅក្នុងអង្គការ VSO ហើយក៏បានទៅបំពេញកិច្ចការងារជាទីប្រឹក្សាផ្នែកគ្រប់គ្រងអប់រំកាលពីខែមករាឆ្នាំ2020ហើយនៅក្នុងឆ្នាំ2021ខែមករាកន្លងមកនេះលោកស្រីបណ្ឌិតក៏បានផ្ទេរមកទីក្រុងភ្នំពេញដើម្បីបានជួយគ្រប់គ្រងទៅដល់ការអភិវឌ្ឍសមត្ថភាពដល់មន្ត្រីនៅនាយកដ្ឋានផែនការនិងនាយកដ្ឋានគោលនយោបាយនៃក្រសួងអប់រំយុវជននិងកីឡាលោកស្រីបណ្ឌិតបាបារ៉ាបានធ្វើការទៅលើវិស័យអប់រំដែលផ្ដោតសំខាន់ទៅលើការអប់រំនៅកម្រិតសាលាធម្មសិក្សាហើយនឹងធ្វើលោកស្រីក៏បានធ្វើជាសាលាអស់រយៈពេល16ឆ្នាំផងដែរនៅក្នុងឆ្នាំ2002លោកស្រីបណ្ឌិតបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ University of Bath នៅចក្រភពអង់គ្លេសហើយបានទទួលសញ្ញាបត្រផ្នែកអនុបណ្ឌិតផ្នែកអប់រំអន្តរជាតិហើយនៅក្នុងឆ្នាំ2019លោកស្រីបណ្ឌិតក៏បានបញ្ចប់នឹងខ្លាយទៅជាបណ្ឌិតផ្នែកអប់រំពីសាកលវិទ្យាល័យ University of Bath ដែរហើយលោកស្រីបណ្ឌិតក៏បានធ្វើការយ៉ាងទូលំទូលាយជាមួយនឹងកុមារដែលចាប់ពីអាយុ7ឆ្នាំដល់11ឆ្នាំហើយក៏បានគាំទ្រយ៉ាងមុតមាំទៅលើការសិក្សាផ្នែកវិជ្ជាសិក្សានៅពេលដែលកុមារតូចមានការចង់ចេះចង់ដឹងពីរឿងធម្មជាតិផងដែរអញ្ចឹងដើម្បីឲ្យជ្រាបច្បាស់នៅតាក់ទងទៅនឹងបច្ចនសិក្សានៅកម្រិតបឋមសិក្សានៅក្នុងថ្ងៃនេះខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរហើយនឹងសូមជូនកិច្ចពិភាក្សានេះទៅដល់លោកស្រីបណ្ឌិតតែម្ដង Good afternoon Dr. Barbara Right, over to me, huh? Right, first of all, thank you all for joining me. And I also want to give thanks to Dr. Stovicia, who is going to translate for me today because we understand not everyone speaks English. ចឹងជាបឋមគាត់សូមសួស្តីយើងទាំងអស់គ្នាហើយនឹងអរគុណនាយកដ្ឋានគោលនយោបាយដែលបានរៀបចំនៅក្នុងវេទិកានេះហើយខ្ញុំឡាយសុវិជាជាអ្នកទទួលខុសត្រូវក្នុងការជួយសម្របសម្រួលបកប្រែនៅក្នុងកម្មវិធីនេះ Okay. All right, I will share my screen. ហើយគាត់នឹងចែករំលែកនៅ screen ទាំងអស់គ្នា
trongประเทศบอดยืนไงนั้นคือยืนหนึ่งเรียนนำปีบทนักศึกษาในขนมนักประถมศึกษาจังบทนักศึกษาหรือก็ยังอันใหญ่จะตู้เตอร์สำหรับมายังทายคือจีวิธีซักของการบังเรียนซักเอาเจสู้บ่านั้นคือจีติดได้ในการบังเรียนซักตามแบบบทนักศึกษานั้น Okay, I will talk through the slides for around the first hour, and then there will be half an hour to discuss what you've seen, and I will try and answer any questions you might have. បាទគាត់នឹងចំណាយពេល1ម៉ោងសម្រាប់នៅក្នុងការបកស្រាយហើយនឹងកន្លះម៉ោងទៀតគឺសម្រាប់សំណួរនិងចម្លើយហើយនឹងកិច្ចពិភាក្សា Most of the photos are of the children I was teaching in Vietnam between the years 2004 and 2007. ចឹងរូបភាពដែលកុមារនៅលើកញ្ចក់កុំព្យូទ័រហ្នឹងគឺជារូបភាពកុមារដែលគាត់បានបង្រៀននៅក្នុងប្រទេសវៀតណាមនៅក្នុងអំឡុងពេលឆ្នាំ2004រហូតដល់2017 And the class was what we call a year 3 class, and the children are age 7 to 8 years old. ចឹងនៅកុមារហ្នឹងគឺរៀនថ្នាក់ទី3ហើយអាយុពី7ទៅ8ឆ្នាំ So my definition of inquiry learning, and this is my definition, not an official definition. អញ្ចឹងគាត់នឹងឲ្យនិយមន័យអ្វីជាការរៀនតាមបែបបទនសិក្សាហើយនិយមន័យហ្នឹងគឺមិនមែនជានិយមន័យទូទៅដែលគេប្រើទេគឺគាត់ជាអ្នកបង្កើតឡើងដោយខ្លួនឯង So you can read this. I believe as a teacher you work with the children and you engage them in activities that help them understand the world around them. អញ្ចឹងជារួមនៅក្នុងការបង្រៀនតាមបែបវចនសិក្សាហ្នឹងគឺជាការគ្រប់គ្រងហើយនឹងការបំផុសបំផុលសិស្សឲ្យសិស្សចេះស្វែងរកចម្លើយដោយខ្លួនឯងហើយនឹងស្វែងយល់ពីអ្វីដែលនៅជុំវិញខ្លួន Young children are naturally curious. They go through the phase of asking why is it like this? And our teaching should feed that natural curiosity. អញ្ចឹងកុមារជាទូទៅតែងតែចង់ដឹងចង់ចេះហើយចង់ឮហើយសំណួរជាទូទៅដែលចាប់ផ្ដើមសម្រាប់ពួកគេហ្នឹងគឺចាប់ផ្ដើមហេតុអីបានជាវាអញ្ចឹង So teaching should also provide a lot of fun on the way. អញ្ចឹងយើងត្រូវដឹងថាការបរៀនកុមារហ្នឹងគឺចាំបាច់បំផុតគឺយើងត្រូវចេះបង្កើតនៅការលេងបដាបង្រៀនបដា And the picture you can see is a little boy. This was in Ghana. He was from Chile and he was making slime in a science lesson. And he just needed to do it more quickly to make the slime form. So I helped him. I grabbed his hands to make the slime more quickly for him. អញ្ចឹងរូបភាពហ្នឹងគឺជាការរូបភាពរបស់កុមារដែលគាត់បរៀននៅប្រទេសហ្គាណាដែលត្រូវការញីម្ទេសបាទជាញីម្ទេសហើយគាត់បានជួយកុមារហ្នឹងញីឲ្យលឿនដើម្បីធ្វើយ៉ាងណាឲ្យវាបានល្អ So why should we do inquiry learning in primary schools? អញ្ចឹងគាត់សួរថាហេតុអ្វីបានជាយើងចាំបាច់បរៀនសិស្សឲ្យចេះឆ្ងល់ឲ្យចេះសួរនៅកម្រិតថ្នាក់បឋមសិក្សា Inquiry learning encourages children to take ownership of their own learning. So they are responsible for their learning. They don't wait for the teacher to tell them what to do. They do their own finding out under the guidance of a teacher. អញ្ចឹងការរៀនតាមបែបវចនសិក្សាហ្នឹងគឺបង្រៀនសិស្សឲ្យចេះម្ចាស់ការដោយខ្លួនឯងគឺមិនបានពឹងពាក់ទៅដល់គ្រូនោះទេហើយសិស្សនឹងចេះសួរចេះស្វែងរកចម្លើយដោយខ្លួនឯងតែគ្រូគឺជាអ្នកណែនាំនិងធ្វើការបង្ហាញនៅសកម្មភាព And in this way they develop independence, they develop skills in problem solving,
And of course, in finding out, they're also developing early research skills. ដូច្នេះហើយបានជាការបរៀនសិស្សតាមបែបវចនសិក្សាហ្នឹងគឺបង្រៀនសិស្សឲ្យមានឯករាជ្យភាពក្នុងការសិក្សារបស់គេក្នុងការស្វែងរកចម្លើយរបស់គេហើយនឹងក្នុងការคลายខ្លួនទៅជាមនុស្សម្នាក់ដែលរឹងប៉ឹង So through developing these skills, the children acquire their knowledge, they have better understanding of concepts, and they develop the attributes for lifelong learning. អញ្ចឹងការបង្រៀនតាមបែបឲ្យសិស្សសួរហើយនឹងសិស្សស្វែងរកចម្លើយដោយខ្លួនឯងគឺបង្រៀនសិស្សឲ្យយល់អំពីអត្ថន័យនៃខ្លឹមសារឲ្យបានច្បាស់លាស់ហើយនឹងបង្រៀនសិស្សឲ្យប្រកាន់ភ្ជាប់នៅអត្តចរិតការសិក្សាពេញមួយជីវិត And of course, most importantly, they are able to think for themselves. អញ្ចឹងអ្វីដែលមានសារៈសំខាន់ជាងគេបំផុតនោះគឺសិស្សនឹងចេះសួរហើយនឹងចេះធ្វើអ្វីៗដោយខ្លួនឯង And there in the photo you can see Petronet. We built a marble run to look at the speed of marbles going down runs, all built out of recycled material, cardboard and plastic. She is year 2, she is 6 years old, but having a lot of fun pretending to be a scientist and timing her marble run. អញ្ចឹងយើងមើលកុមារម្នាក់ដែលកំពុងតែលេងបាទកំពុងតែលេងហ្នឹងគឺបង្រៀនឲ្យកុមារហ្នឹងធ្វើខ្លួនទៅជាដូចជាអ្នកវិទ្យាសាស្ត្រអញ្ចឹងដោយលេងដបផ្លាស្ទិកជាមួយនឹងការរមៀលកូនឃ្លីនៅក្នុងហ្នឹងបាទហើយកុមារហ្នឹងគឺមានអាយុ6ឆ្នាំហើយនឹងបាទគឺមានអាយុ6ឆ្នាំនៅរៀនថ្នាក់ទី2ដូច្នេះសិស្សគឺមានទេពកោសល្យក្នុងការបណ្ដុះឲ្យគាត់ហ្នឹងគឺស្រឡាញ់ផ្នែកវិទ្យាសាស្ត្រនិងជាក់ស្ដែងតែម្ដង Right, inquiry learning is not new. It has been around for a long time. I've used it in the 80s when it was just called something different. We called it project work. And children, sorry, go ahead, Vichy. អញ្ចឹង inquiry learning ហ្នឹងការរៀនតាមបែបវចនសិក្សាហ្នឹងគឺមិនមែនជាវិធីសាស្ត្រការបង្រៀនគឺមិនមែនវិធីសាស្ត្របង្រៀនសម្រាប់សិស្សថ្មីទើបតែលេចឡើងទេគឺការបង្រៀនហ្នឹងគឺចាប់ផ្ដើមនៅក្នុងអំឡុងទសវត្សរ៍ទី50មកម្លេះចាប់ផ្ដើមមានគឺបង្រៀនសិស្សហ្នឹងឲ្យចេះសួរហើយនឹងចេះស្វែងរកចម្លើយដោយខ្លួនឯងហើយការពីដើមឡើយហ្នឹងគឺគេមិនមែនហៅជាវចនសិក្សាទេមិនមែនជា inquiry ទេគេការពីដើមគឺគេប្រើពាក្យមួយទៀតគឺគេហៅថា project work មានន័យថាការរៀនបែបតាមគម្រោងទៅវិញ So this is a method that has been used in Western schools, I should say, for nigh on 50 years. អញ្ចឹងហើយបានជានៅក្នុងកម្មវិធីនេះគាត់ជឿជាក់ថាការបរៀនសិស្សឲ្យចេះសួរចេះរកចម្លើយខ្លួនឯងគឺគាត់ជឿថាគឺលោកខាងលិចគឺចាប់ផ្ដើមដឹកនាំការបរៀនទៅលើវិធីសាស្ត្រនេះមុនគេហើយអាយុកាលវាហ្នឹងគឺមិនតិចជាងពី50ទៅ90ឆ្នាំទេ we have the same So how do you do inquiry learning? I will answer that question for the rest of our slides. How do you do it? So you start with a theme, an idea, or you start with a concept or a question, depending on the age of the children you're working with. អញ្ចឹងតើយើងគួរតែចាប់ផ្ដើមដោយយ៉ាងម៉េចការបរៀនសិស្សដោយ inquiry learning ហ្នឹងគឺយ៉ាងម៉េចធ្វើយ៉ាងម៉េចឲ្យសិស្សមានកាន់សំណួរកាន់តែច្រើនហើយនឹងធ្វើម៉េចឲ្យសិស្សហ្នឹងចេះបង្កើតសំណួរដោយខ្លួនឯងបាននៅក្នុងចាប់ពី slide នេះតទៅគាត់នឹងបង្រៀនយើងអំពីរបៀបនៃក្នុងការបង្កើតជាសំណួរហើយនឹងវាអាស្រ័យទៅលើ theme មានន័យថាទៅលើខ្លឹមសារដែលយើងចង់ឲ្យសិស្សចេះទី2គឺអាស្រ័យទៅតាមវ័យរបស់សិស្សដែរ
បាទហើយនេះគឺជាការលើកឧទាហរណ៍មួយចំនួន So in terms of themes, these are ones that I have taught over the years. Rainforests, rivers, migration, dinosaurs, chocolate, climate change. These are all relevant to the children. And they're quite exciting, particularly if you tell children we're going to learn about dinosaurs. They usually love, oh, great dinosaurs. But the list is endless. You know, you can choose, according to the age of your students, what kind of level you want to do. Like migration is probably something I would do with older children. And here are some questions. Why do we have earthquakes? Where does our food come from? How is electricity made? That is something I would do with older children. What will happen when oil runs out? Again, something I would, when I say older children, I would say 10, 11-year-olds rather than 7-year-olds. And there's one for Cambodians. Who built Angkor Wat? And why does the moon change shape? ចឹងក្នុងការរៀនឲ្យសិស្សឲ្យសិស្សបង្កើតសំណួរសិស្សចេះឆ្ងល់ហ្នឹងគឺអាស្រ័យទៅលើលោកគ្រូអ្នកគ្រូហ្នឹងគាត់ជាអ្នកសម្របសម្រួលបាទសម្របសម្រួលហ្នឹងគឺចង់បង្កើតសិស្សហ្នឹងចេះអ្វីអញ្ចឹងបើជាបទពិសោធន៍គាត់កន្លងមកសម្រាប់កុមារគឺគាត់នឹងបង្កើតស៊ីមចំនួន6ដែលមាននៅលើកញ្ចក់ហ្នឹងគឺទី1គាត់ផ្ដោតទៅលើសារៈសំខាន់នៃព្រៃតាក់ទាញទឹកភ្លៀងបាទព្រៃទឹកភ្លៀងទី2អំពីទន្លេទី3អំពីការចលនាផ្លាស់ប្ដូរពីតំបន់មួយទៅតំបន់មួយហើយមួយទៀតគឺពាក់ព័ន្ធទៅ dinosaur ហើយនឹងមួយទៀតគឺសក់ chocolate ហើយនឹងការផ្លាស់ប្ដូរចុងក្រោយគឺការផ្លាស់ប្ដូរបរិយាកាសហើយអ្វីដែលសំខាន់ហ្នឹងគឺគាត់ចង់ថាយើងអាចបង្កើត theme ហ្នឹងខ្លឹមសារដែលយើងចង់ឲ្យសិស្សហ្នឹងទៅតាមបរិបទរបស់យើងផ្ទាល់តែសម្រាប់គាត់ដូចកុមារគឺចាប់អារម្មណ៍មែនតើនៅពេលដែលគាត់បរៀនអំពី dinosaur ដូច្នេះហើយបានជឿនៅក្នុងស៊ីមួយគាត់បានសង្កត់ធ្ងន់ថាវាអាស្រ័យទៅលើពាក់ព័ន្ធទៅនឹងវ័យរបស់កុមារបាទវ័យកុមារហ្នឹងគឺជាទូទៅដែលគាត់និយាយអំពីវ័យកុមារហ្នឹងឧទាហរណ៍ថាប្រធានបទណាដែលរៀងជ្រៅហើយលំបាកត្រូវការគិតពិចារណារយៈពេលយូរដូចជាប្រធានបទ migration ដែលគាត់ជ្រើសរើសកុមារហ្នឹងគឺអាយុពី10ទៅ11ឆ្នាំបាទចំពោះខ្លឹមសារណាដែលងាយស្រួលហើយនឹងអាចស្វែងរកសម្រាប់កុមារគឺយើងអាចបរៀនសិស្សទៅតាមវ័យរបស់នឹងដែរហើយនៅក្នុងសំណួរហ្នឹងដែលគាត់អាចលើកឡើងហ្នឹងឲ្យកុមារព្យាយាមស្វែងរកចម្លើយដោយខ្លួនឯងដូចជានៅសំណួរខាងក្រោមហេតុអីបានជាមានគ្រោះរំជួយដីតើគ្រោះរំជួយដីហ្នឹងមិនបានវាកើតឡើងបាទហើយមួយទៀតតើចំណីអាហារដែលយើងបរិភោគបច្ចុប្បន្នហ្នឹងវាកើតចេញមកពីអ្វីអញ្ចឹងសិស្សនឹងព្យាយាមស្វែងរកចម្លើយដោយខ្លួនឯងប៉ុន្តែដូចសំណួរមួយទៀតដែលរៀងពិបាកតើអគិសនីហ្នឹងកើតចេញពីណាអញ្ចឹងប្រធានបទមួយហ្នឹងរៀងស៊ីជម្រៅដែលយើងមិនគួរជ្រើសរើសសម្រាប់បង្រៀនសិស្សកុមារដែលមានអាយុពី3-4ឆ្នាំនោះទេសម្រាប់គាត់គឺសំណួរមួយហ្នឹងគឺគាត់សួរសិស្សរហូតដល់អាយុពី10ទៅ11ឆ្នាំបាទអរគុណ Thank you you can process Thank you. The trick is to choose a broad area which will allow for a lot of investigations. For example, when I looked at the themes, when I thought rivers, I immediately thought of the Mekong River. And I have already used the Mekong River in my teaching in other countries because you have, I think, the only river in the world that flows backwards into the Tonle Sap, I think, as from yesterday. And I thought of all the interesting things. What are the livelihoods on the Mekong? Do people live on the Mekong? Where does the Mekong flow from? Where is it going? How long is it? There are so many things that you could discuss
And this is the river that is in Cambodia already. What a resource. ដូច្នេះការជ្រើសរើសធីមមួយសម្រាប់បង្រៀនកុមារយើងគួរជាជ្រើសរើសប្រធានបទណាដែលវាលក្ខណៈទូលំទូលាយក្នុងការស្វែងរកឯកសារឬក៏ឲ្យសិស្សនឹងស្គាល់ទាំងអស់គ្នាដូចជាប្រធានបទដែលតាមបទរបស់លោកស្រីផ្ទាល់គឺលោកស្រីបង្រៀនសិស្សកុមារតូចៗហ្នឹងគឺតែងតែយកប្រធានបទទន្លេមកធ្វើកិច្ចការពិភាក្សាសម្រាប់សិស្សដូច្នេះដូចគាត់ថាដូចថាតើទន្លេហ្នឹងវាលេចចេញពីណាវាកើតពីណាវាហូរទៅណាហើយវាផ្ដល់ប្រយោជន៍អ្វីខ្លះហើយទន្លេហ្នឹងបានជួយប្រជាជនរស់នៅតាមតំបន់ដងទន្លេហ្នឹងរបិចខ្លះហើយនឹងរឿងជាច្រើនទៀតដែលពាក់ព័ន្ធទៅនឹងទន្លេដូច្នេះប្រធានបទមួយនេះគឺជាប្រធានបទដែលជាការឧទាហរណ៍ដែលបង្ហាញអំពីភាពទូលំទូលាយសម្រាប់កុមារក្នុងការគិតក្នុងការយកទៅពិចារណាហើយនឹងស្វែងរកសំណួរចម្លើយដោយខ្លួនឯងបាន Okay, so we start with a theme or a question, and then as the teacher, you build your learning framework. So if you were doing rainforests in science, I would look at camouflage, habitats, animals, life cycles. ដូច្នេះនៅក្នុងការចាប់ផ្ដើមបង្រៀនសិស្សតាមបែបវចនៈសិក្សាហ្នឹងអ្វីដែលសំខាន់ហ្នឹងគឺចាប់ផ្ដើមអំពីខ្លឹមសារហ្នឹងថាយើងចង់ឲ្យសិស្សហ្នឹងចេះពីអ្វីហើយបន្ទាប់យើងកំណត់នៅខ្លឹមសារហ្នឹងហើយគឺយើងនឹងចាប់ផ្ដើមដល់សំណួរនៅក្នុងហ្នឹងដូច្នេះគាត់បានជាលើកខ្លឹមសារមួយគឺចង់បង្រៀនសិស្សឲ្យចេះអំពីប្រៃតាក់ទាញទឹកភ្លៀងប្រៃតាក់ទាញទឹកភ្លៀងហ្នឹងមានអ្វីដែលពាក់ព័ន្ធនៅក្នុងមុខវិជ្ជាហ្នឹងគឺដូចជាតើសត្វរស់នៅក្នុងព្រៃតាក់ទាញទឹកភ្លៀងហ្នឹងរស់នៅដោយលាក់ខ្លួនរបៀបម៉េចបន្លំឃ្លុកមានន័យថាការរស់នៅរបស់សត្វនៅក្នុងហ្នឹងវាយ៉ាងម៉េចដែរហើយជីវិតវាហ្នឹងគឺយ៉ាងដូចម្ដេចនៅក្នុងព្រៃដែលសត្វរស់នៅក្នុងតំបន់តាក់ទាញទឹកភ្លៀងហ្នឹង In maths, you could do measurement because of the distance that you could travel. You use kilometers, meters, centimeters. You can talk about rainfall in the rainforests, which is where you bring in millimeters. You talk about temperature. So you can teach about temperature because what is special about the temperature in rainforests? What is the maximum? What is the minimum? What is the average, the mean, the mode? So you can do maths from very simple numbers up to quite advanced concepts of mode, median, mean, and so on, which is maths for older students. អញ្ចឹងហើយបើពាក់ព័ន្ធទៅនឹងការបង្រៀនគណិតវិទ្យាវិញពាក់ព័ន្ធទៅនឹងប្រៃតាក់ទាញទឹកភ្លៀងហ្នឹងគឺយើងអាចបរៀនសិស្សអំពីរបៀបវាស់អាចជាຂະຫນាតគឺសិស្សរៀនមុខវិជ្ជាហ្នឹងគឺសិស្សនឹងចេះវាស់អ្វីទៅជាគីឡូម៉ែត្រអ្វីជាម៉ែត្រអ្វីជាសង់ទីម៉ែត្រទៅលើរយៈកម្ពស់នៃការធ្លាក់ទឹកភ្លៀងអញ្ចឹងសិស្សអាចវាស់បានមានន័យថាភ្លៀងនៅក្នុងតំបន់នៅក្នុងព្រៃដែលតាក់ទាញទឹកភ្លៀងហ្នឹងថាតើភ្លៀងអាចបានប្រមាណម៉ែត្រឬក៏សង់ទីម៉ែត្រអញ្ចឹងរបៀបវាស់ហើយមួយទៀតហ្នឹងយើងអាចពាក់ព័ន្ធទៅនឹងសីតុណ្ហភាពបាទយើងអាចបរៀនសិស្សអំពីការវាស់សីតុណ្ហភាពនៅក្នុងព្រៃតាក់ទាញទឹកភ្លៀងហ្នឹងតើកម្រិតធំបំផុតហ្នឹងប៉ុណ្ណាកម្រិតតូចបំផុតហ្នឹងប៉ុណ្ណាហើយនឹងអាចបង្រៀនសិស្សអំពីចេះវាស់នៅຂະຫນាតមធ្យមហ្នឹងវាមានតាំងពីមូតមេយ៉ាននិងមួយទៀតហ្នឹងគឺ average ថាតើយើងអាចបរៀនសិស្សរបៀបម៉េចឲ្យចេះຂະຫນាតចេះវាស់អំពីសីតុណ្ហភាពនៅក្នុងព្រៃតាក់ទាញទឹកភ្លៀងហ្នឹង language if your students are writing you ask them to write a report on their favorite rainforest animal you do your research you find out animals that live there you choose the one you want to write about if your writing skills are poor you can draw a picture of your favorite animal
or you can describe the rainforest. Again, this can be matched to the age and the ability of the children you are working with. ហើយពាក់ព័ន្ធទៅនឹងការចង់ឲ្យសិស្សចេះពិពណ៌នាដោយប្រើភាសាហ្នឹងគឺយើងអាចឲ្យសិស្សហ្នឹងពិពណ៌នាសត្វដែលរស់នៅក្នុងព្រៃហើយឲ្យសិស្សហ្នឹងជ្រើសរើសសត្វណាដែលស័ក្តិសមដែលគេពេញចិត្តហើយអាចឲ្យគេហ្នឹងពិពណ៌នាពីរបៀបរស់នៅឬក៏អាចឲ្យសិស្សហ្នឹងគូររូបភាពពីសត្វដែលខ្លួនពេញចិត្តហ្នឹងហើយបន្ទាប់មកឲ្យសិស្សហ្នឹងចេះប្រើចេះពិពណ៌នាអំពីសត្វហ្នឹងលក្ខណៈសត្វហ្នឹងដែលនៅក្នុងព្រៃដូច្នេះហើយបានជាសិស្សហ្នឹងបន្ទាប់ពីការដែលបង្រៀនសិស្សនៅក្នុងតំបន់ព្រៃហ្នឹងគឺសិស្សនឹងស្វែងយល់ឲ្យបានស៊ីជម្រៅថាតើសិស្សតើសត្វដែលរស់នៅក្នុងនោះវារស់នៅដោយរបៀបម៉េច You can do history. When were the first rainforests? You can do geography. Where are the world's rainforests? And the question, are there rainforests in Cambodia? You can do your ICT. You can introduce how to use Word, how to use PowerPoint, how to use search engines. These are all very useful ICT skills. ដូច្នេះគឺមានប្រធានបទពាក់ព័ន្ធទៅនឹងច្រើនដោយសំបីតែពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រក៏យើងអាចបង្រៀនទៅលើព្រៃតាក់ទិញទឹកភ្លៀងបានដែរហើយទៅលើភូមិសាស្ត្រក៏យើងអាចបង្រៀនបានដែរថាតើ rainforest ដែលសម្បូរជាងគេនៅលើពិភពលោកហ្នឹងព្រៃដែលតាក់ទិញទឹកភ្លៀងសម្បូរធំជាងគេនៅលើពិភពលោកហ្នឹងនៅឯណាហើយថាតើនៅស្រុកខ្មែរយើងហ្នឹងព្រៃតាក់ទិញទឹកភ្លៀងសម្បូរជាងគេនៅតំបន់ណាហើយក៏យើងមួយទៀតក៏យើងអាចបង្រៀនពាក់ព័ន្ធទៅនឹង ICT ផងដែរមានន័យថាមុខវិជ្ជាព័ត៌មានវិទ្យាហ្នឹងថាពីរបៀបប្រើពាក្យពីរបៀបប្រើ PowerPoint ឬក៏របៀបឲ្យបង្រៀនសិស្សហ្នឹងឲ្យចេះស្រាវជ្រាវគ្រូដោយខ្លួនឯងដោយប្រើអ៊ីនធឺណិត And art. I do a lot of art with my children, or did a lot of art with my students. I like them to be creative. I think it develops their creativity skills. Yeah. មួយទៀតហ្នឹងគឺយើងអាចផ្ដោតទៅលើសិល្បៈដោយគាត់និយាយថាផ្នែកសិល្បៈហ្នឹងគឺសំខាន់ណាស់ដែលជាទូទៅគាត់ចូលចិត្តឲ្យសិស្សហ្នឹងគឺប្រើសិល្បៈច្រើននៅការបង្រៀនតាមបែបវចនៈសិក្សាហ្នឹងដូចជាពិសេសហ្នឹងគឺការគូររូបសត្វឬក៏ឲ្យសិស្សហ្នឹងរបៀបឲ្យសិស្សហ្នឹងយកស្លឹកហ្នឹងមកញីជាដើម Okay, and while I was doing this, I realized that there are rainforests in Cambodia, the Cardamom Mountains, and I thought, again, like the Mekong, what an amazing resource to use when you're teaching children. You have your very own rainforest in the country, but instead of the animals you get in, say, South Africa, you have elephants, and if you're lucky, maybe a tiger or two. ចឹងសម្រាប់ស្រុកខ្មែរលោកស្រីជឿថាយើងក៏មានព្រៃតាក់ទិញទឹកភ្លៀងច្រើនដែរជាពិសេសហ្នឹងគឺតំបន់ជួរភ្នំក្រវាញគឺសម្បូរទៅដោយព្រៃតាក់ទិញទឹកភ្លៀងដូច្នេះយើងអាចជ្រើសរើសយកប្រធានបទហ្នឹងសម្រាប់សិស្សមកសិក្សាវាក៏ជាការប្រសើរផងដែរ So making connections through doing these units where you are connecting between your maths, your language, your history, your geography, your science, your students will see that the subjects are both independent, but they are also very much interconnected. ដូច្នេះការរៀនហ្នឹងគឺស៊ីមរបស់វាមួយខ្លឹមសាររបស់វាមួយកាលណាយើងបង្កើតហើយគឺតែងតែមានការទំនាក់ទំនងនិងផ្សារភ្ជាប់គ្នាជានិច្ចរវាងប្រធានបទមួយទៅប្រធានបទមួយយើងមិនអាចបង្កើតស៊ីមមួយគឺមិនមែនសំដៅទៅលើផ្នែកណាមួយឲ្យវាជាក់លាក់នោះទេដោយសារតែយើងអាចផ្សារភ្ជាប់វាទៅនឹងផ្នែកដទៃទៀតច្រើនសម្រាប់កុមារ And this enables children to see the big picture.
it puts their learning in context so they can make connections between the different subjects. អញ្ចឹងយើងកាលណាយើងបង្រៀនតាមរបៀបហ្នឹងគឺសិស្សនឹងមើលឃើញនៅភាពទូលំទូលាយទៅលើប្រធានបទមួយហ្នឹងជាជាងឲ្យសិស្សហ្នឹងយល់អំពីផ្នែកទូចដូច្នេះសិស្សនឹងស្វែងយល់អំពីភាពទូលំទូលាយនៅលើប្រធានបទហ្នឹងហើយរបៀងផ្សារភ្ជាប់ពីផ្នែកមួយទៅផ្នែកមួយ So children understand what they're learning from a variety of different perspectives. អញ្ចឹងសិស្សនឹងស្វែងយល់អំពីទស្សនៈទូលំទូលាយដែលកើតឡើងអំពីវិធីសាស្ត្រផ្សេងគ្នានៃការស្វែងរកលទ្ធផលឬក៏ស្វែងរកចម្លើយរៀងៗខ្លួន Now I have done 2 more slides with examples of themed units. I won't go into detail, but you can see how the different subjects, rather than being separated, are all based on the same theme. So we have, yes, go ahead, please. អញ្ចឹងគាត់នឹងបង្ហាញស៊ីមដទៃទៀតដែលវាមានស៊ីមជាច្រើនដែលបង្ហាញឲ្យយើងថារាល់ស៊ីមមួយគឺពាក់ព័ន្ធទៅនឹងប្រធានបទផ្សេងជាច្រើនដែលយើងអាចយកមកបរិយាសិស្សបាន So we have these subjects. Like before, we have our geography, our history, our art, our science, our maths, all based on the theme of dinosaurs. យើងគ្រាន់តែស៊ីមមួយខ្លឹមសារដែលយើងយកប្រធានបទមួយពាក់ព័ន្ធ dinosaur គឺយើងអាចបំបែកមកបរៀនទៅលើមុខវិជ្ជាច្រើនសូម្បីតែមុខវិជ្ជាម៉ាត់មុខវិជ្ជាវិទ្យាសាស្ត្រមុខវិជ្ជាប្រវត្តិសាស្ត្រមុខវិជ្ជាព័ត៌មានវិទ្យាការមុខវិជ្ជាភាសាឬក៏ពាក់ព័ន្ធទៅនឹងភូមិសាស្ត្រជាដើម You might think in history, Jurassic, Triassic, Cretaceous, these are technical words for periods of history. But young children, I found, my year 3 children loved using big words because it made them sound very clever. ដូច្នេះដូចថាពាក់ព័ន្ធទៅនឹងសត្វ dinosaur ហ្នឹងពីប្រវត្តិសាស្ត្រហ្នឹងគឺមានសត្វប្រភេទជាច្រើនដូច្នេះបានគាត់លើកយកឈ្មោះ dinosaur មួយចំនួនមកបង្រៀនសិស្សឲ្យសិស្សហ្នឹងគឺឆ្លាតដែរសិស្សហ្នឹងខ្ញុំគិតថាជាពាក្យពិបាកសិស្សរៀនមិនចេះសិស្សគឺរៀនឆាប់ចេះជាងយើងទៅទៀតទោះបីជាពាក្យហ្នឹងពិបាកក៏ដោយ And here is this is one for which I will show you more slides. Where does our food come from? We looked at what plants need to grow. We looked at healthy diets, exercise, and we could do some cooking to show different ways of using food. ហើយយើងមើលប្រធានបទមួយទៀតដែលពាក់ព័ន្ធទៅនឹងថាតើចំណីអាហារកើតពីណាអញ្ចឹងយើងអាចបង្រៀនសិស្សជាច្រើនពីរបៀបការដាំដុះពីរបៀបការបរិភោគអាហារសុខភាពការធ្វើលំហាត់ប្រាណហើយនឹងពីយើងអាចបរៀនសិស្សឲ្យចេះដាំស្លក៏បាននៅក្នុងថ្នាក់ហ្នឹង And then you have your language supporting your science, writing recipes, giving instructions. អញ្ចឹងនៅក្នុងនឹងដែរយើងអាចបញ្ចូលទៅលើសិស្សឲ្យចេះប្រើភាសាឲ្យបានច្រើនដោយយើងមានយើងអាចបញ្ចូលភាសាណាថ្មីដែលយើងឲ្យសិស្សចេះហ្នឹងដើម្បីពិពណ៌នាទៅលើផ្នែកអាហារហ្នឹង And for maths, you measure your plants, you can measure your sunflowers, you can use time for how long does it take for your plant to grow, you can count when you do exercise, you feel your pulse, and you have to count and see how fast your pulse is or how slow it is. ហើយពាក់ព័ន្ធទៅនឹងមុខវិជ្ជាម៉ាត់ដែលយើងបរៀនសិស្សហ្នឹងគឺយើងអាចបរៀនសិស្សហ្នឹងឲ្យចេះវាស់កម្ពស់ទៅលើការដុះលូតលាស់នៃរុក្ខជាតិដូចថាយើងអាចឲ្យសិស្សហ្នឹងដាំទៅលើដំណាំការ sunflower ការឈូករ័ត្នដូច្នេះយើងអាចឲ្យសិស្សហ្នឹងគឺ
វាស់កម្ពស់នៃការលូតលាស់របស់ផ្កាឈូករ័ត្នជាដើមហើយនឹងពាក់ព័ន្ធទៅនឹងពេលវេលាដូចថាឲ្យសិស្សនឹងហាត់ប្រាណយើងអាចឲ្យសិស្សនឹងយកពេលវេលាមកកណនាឬក៏អាច counting ផ្នែកឲ្យសិស្សនឹងចេះរាប់អំពីការធ្វើលំហាត់ប្រាណអីជាដើម And again, history and geography. You could even incorporate, farming in Cambodia, what different kinds of farming practices are done. You could tailor make it to the country or the area that you live in to make it relevant to the children. ហើយផ្នែកនឹងដែរក៏យើងអាចពាក់ព័ន្ធទៅនឹងយើងពាក់ព័ន្ធប្រវត្តិសាស្ត្រដែរយើងអាចថាតើរបៀបនៃការដាំដុះកសិករខ្មែរដែលកើតឡើងពីដំបូងគេដាំដុះរបៀបម៉េចហើយចំណីអាហារបរិភោគការពីសម័យពីដើមហ្នឹងគឺគេបរិភោគចម្អិនរបៀបម៉េចហើយមួយទៀតគឺយើងអាចពាក់ព័ន្ធទៅនឹងភូមិសាស្ត្រដែរយើងអាចឲ្យសិស្សហ្នឹងគឺពិពណ៌នាអំពីអាកាសធាតុឬក៏អាកាសធាតុផ្សេងហើយនឹងរបៀបការដាំដុះនៅឬក៏ការធ្វើកសិកម្មនៅជុំវិញពិភពលោកថាតើគេដាំដុះហ្នឹងដោយរបៀបម៉េចខ្លះ So your role as a teacher changes. In student-centered learning, you are not the teacher pouring knowledge into your students. You are co-creating knowledge together. Okay. Yes. ដូច្នេះការបង្រៀនតាមបែបវចនសិក្សាគឺការបង្រៀនមិនមែនតាំងខ្លួនជាគ្រូមានន័យថាគ្រូគឺជាអ្នករៀនដែរបាទរៀនទាំងសិស្សគឺរៀនទាំងគ្រូហើយគ្រូគឺជាអ្នកដឹកនាំឲ្យសិស្សចេះរៀនដូចនេះក្នុងការបង្រៀនតាមបែបវចនសិក្សាហ្នឹងគឺគ្រូគឺជាអ្នកដើរតួមុនគេក្នុងការដឹកនាំសិស្សឲ្យរៀនហើយគ្រូគឺជាអ្នករៀបចំនៅផែនការសម្រាប់សិស្សគឺសម្រាប់ឲ្យសិស្សរៀនហើយនឹងគ្រូគឺជាអ្នកមគ្គុទ្ទេសក៍មួយដ៏ល្អក្នុងការដឹកនាំសិស្សឲ្យរៀនដូច្នេះហើយឧទាហរណ៍ថាយើងចង់សិស្សឲ្យចេះអ្វីគឺយើងជាអ្នកបង្កើតខ្លឹមសារនឹងដោយខ្លួនឯងហើយបន្ទាប់មកគឺយើងរៀនទាំងអស់គ្នា Yeah, people think inquiry learning, children just go off and find out stuff by themselves. That is absolutely not true. The teacher has to prepare everything. You have to do your planning framework. You have to find appropriate books. You have to find appropriate websites that are safe and child-friendly. So there's an enormous amount of preparation in doing inquiry learning. But in doing your preparation, you as the lead learner are also learning about all these subjects as well. ដូច្នេះការបង្រៀននេះលោកគ្រូអ្នកគ្រូត្រូវចងចាំថាមិនមែនគឺការបង្រៀនសិស្សឲ្យសិស្សសួរហើយគឺបង្កើតនៅសំណួរហើយសិស្សស្វែងរកដោយខ្លួនឯងទេតួនាទីគ្រូគឺជាអ្នកដឹកនាំសិស្សឲ្យរៀនដូច្នេះគ្រូត្រូវតែរៀបចំកិច្ចតែងការឬក៏ផែនការមេរៀនឲ្យបានច្បាស់លាស់សម្រាប់សិស្សទី2គឺការបង្កើត material សម្ភារៈសិក្សាឲ្យសិស្សទី3គឺបង្ហាញសិស្សឲ្យរកចម្លើយថាតើសិស្សនឹងគួរតែរកចម្លើយដោយរបៀបណាដោយមានសម្ភារៈគ្រប់គ្រាន់ដែលគ្រូជាអ្នករៀបចំឲ្យ Important skills are needed though before you do it 100%. Children need to understand how to take notes, how to use a search engine if they're using a computer, and they also need to see how books work, how you look at the contents, you look at the glossary, you look at the index to help you find the right information. ចឹងការបង្រៀនតាមបែបតាមប្រភេទនេះគឺយើងត្រូវប្រកាសបញ្ជាថាសិស្សគឺចេះកត់ត្រាដោយខ្លួនឯងទី2គឺសិស្សចេះស្វែងរកបង្រៀនសិស្សឲ្យចេះស្វែងរកព័ត៌មានដោយខ្លួនឯងយើងជាអ្នកដូចជានៅក្នុងអ៊ីនធឺណិតតើសិស្សគួរតែរបៀប search របៀបម៉េចហើយមួយទៀតបើសិនជាមិនមានអ៊ីនធឺណិតមិនមានអ៊ីនធឺណិតក្នុងការស្វែងរកទេក៏យើងជួយស្វែងរកនៅសៀវភៅសម្រាប់សិស្សដែរ
ដើម្បីធ្វើយ៉ាងណាបង្រៀនសិស្សឲ្យចេះស្វែងរកព័ត៌មានដោយខ្លួនឯងតែលោកគ្រូអ្នកគ្រូត្រូវតែជាដឹកនាំក្នុងការប្រើប្រាស់នៅសម្ភារៈរកសម្ភារៈសម្រាប់សិស្សនិងបង្ហាញសិស្សអំពីការប្រើប្រាស់អ៊ីនធឺណិតផងដែរ Okay, planning. This is my planning wall in Vietnam, and I planned for my unit on rainforests with the children. So up the top, you can see mind maps. Good teachers build on prior learning. We try and understand what children know already, and we build on that prior knowledge. ដូច្នេះយើងមើលអ្វីដែលគាត់បានបង្រៀនកុមារនៅប្រទេសវៀតណាមនេះគឺជាជញ្ជាំងមួយដែលគាត់បានបិទគឺជាផែនការដែលបង្រៀនសិស្សអំពីប្រតិទិញទឹកភ្លៀងអញ្ចឹងនៅផ្នែកខាងលើគឺយើងគូសផែនទីគំនិតថាតើពាក់ព័ន្ធទៅនឹងប្រតិទិញទឹកភ្លៀងហ្នឹងគួរតែបង្រៀនសិស្សដោយរបៀបម៉េចហើយឲ្យសិស្សមួយហ្នឹងគឺជាអ្នកមានន័យថាឲ្យសិស្សមួយហ្នឹងគឺជាអ្នកគូនៅក្នុងហ្នឹងហើយគាត់ជាអ្នកសម្របសម្រួលក្នុងការដឹកនាំហើយវាមានផ្នែកជាច្រើនដែលយើងត្រូវតែមានផែនការមួយសម្រាប់ឲ្យសិស្សធ្វើយ៉ាងណាបង្រៀនសិស្សហ្នឹងឲ្យចេះសហការធ្វើការដោយប្រើផែនទីគំនិតហ្នឹង And also on the wall, the children see, we go through everything that they're going to learn. And that goes on the planning wall as well. So they can see exactly what they're going to be learning. អញ្ចឹងនៅក្នុងពេលដែលសិស្សគូររូបហើយនៅបិទជញ្ជាំងគឺសិស្សនឹងដឹងដោយខ្លួនឯងថាតើគេនឹងរៀនអីខ្លះអំពីពាក់ព័ន្ធទៅនឹងប្រធានបទប្រតិទិញទឹកភ្លៀងហ្នឹងអញ្ចឹងគ្រាន់តែគេកលែងមើលគេដឹងថាអ្វីដែលគេគួររៀនហើយដោយសារតែរាល់គំនិតទស្សនៈរបស់សិស្សដែលគូហ្នឹងគឺគូចេញពីខ្លួនពួកឧបមានឹងផ្ទាល់តែម្ដង And they can also put their own questions up if there is something we have not covered. They can write and display the questions that they would like to find out more about. And that will also go on the planning wall. So they have ownership of their learning. ដូច្នេះយើងឃើញថាសារៈប្រយោជន៍វាគឺធំធេងមែនតើនៅពេលដែលសិស្សគូអញ្ចឹងពេលសិស្សគូមិនមែនត្រឹមតែគូយកចម្លើយទេរាល់សំណួរទាំងអស់ដែលកើតឡើងដែលកុមារឆ្ងល់កុមារក៏អាចបញ្ចូលនៅក្នុងផែនទីគំនិតនឹងដែរដូច្នេះហើយបានជាកុមារគ្រប់រូបក្នុងមានភាពជាម្ចាស់ការក្នុងការរៀនរាល់របស់ពួកគេផ្ទាល់តែម្ដងដោយសារតែពួកគេគូដោយខ្លួនឯងហើយបង្កើតសំណួរនៅទីនោះដោយខ្លួនឯងថាតើសំណួរហ្នឹងគួរតែត្រូវដោះស្រាយយ៉ាងម៉េចដែលត្រូវដោះស្រាយទាំងអស់គ្នាហើយការបង្ហាញហ្នឹងគឺបិទនៅលើជញ្ជាំងតែម្ដង And then, of course, because I like things to look nice, I made the children do artwork and we put that on the wall as well to make it look more interesting. ដោយសារតែលោកស្រីចូលចិត្តផ្នែកសិល្បៈផងដែរដូច្នេះសរុបសិល្បៈដែលបិទនៅលើជញ្ជាំងទាំងអស់គឺកើតចេញពីស្នាដៃកុមារអញ្ចឹងហើយបានជាគាត់បិទពីវិញគាត់បិទរូបជាច្រើនដែលកើតចេញពីកុមារហ្នឹងនៅលើជញ្ជាំងដើម្បីធ្វើការបង្ហាញសិស្សផងដែរ So here is what I did with my year 3 students, age 7 to 8. This was where does our food come from? And obviously in Vietnam, we were going to look at rice. I worked in a school in the heart of Ho Chi Minh City. It was an inner city school. And a lot of the children didn't leave the city, so never saw rice paddies. អញ្ចឹងនេះគឺជាគម្រោងមួយដែលគាត់បង្រៀនសិស្សគម្រោងហ្នឹងគឺថាតើចំណីអាហារហ្នឹងកើតចេញពីណាហើយគម្រោងហ្នឹងគឺដោយសារតែលោកស្រីយល់ថាកុមារដែលគាត់បង្រៀនហ្នឹងគឺនៅក្នុងទីក្រុងហូជីមិញបាទយ៉ាងហៅថាប្រៃនគរហ្នឹងដូច្នេះកុមារគឺគ្មានឱកាសបានទៅមើលការលូតលាស់ឬក៏ការដុះនៃដំណាំស្រូវអញ្ចឹងហើយបានជាគាត់បង្កើតគម្រោងនេះគឺឲ្យសិស្សហ្នឹងគឺរៀបចំដាំស្រូវដោយខ្លួនឯងតែម្ដងដើម្បីបង្ហាញសិស្សឃើញផ្ទាល់ថាតើស្រូវហ្នឹងគឺកើតឡើងយ៉ាងដូចម្ដេច
So here are my students. They are watering the rice every day and watching it grow. ចឹងនៃរូបភាពនេះគឺជាសិស្សរបស់គាត់ដែលសិស្សទាំងអស់ហ្នឹងចាំបាច់ត្រូវតែស្រោចសំណាបជារៀងរាល់ថ្ងៃហើយនឹងមើលការលូតលាស់របស់វា And here they are transplanting the seedlings. Once they were big enough, they were transplanted and put into different trays. ហើយក៏គាត់បង្រៀនសិស្សពីរបៀបស្ទូងស្រូវដែរបាទស្ទូងសំណាបសំទោសរបៀបស្ទូងសំណាបដែលសិស្សហ្នឹងត្រូវតែចេះដកហើយនឹងចេះស្ទូងដោយខ្លួនឯងដាក់ពីថាសមួយទៅថាសមួយទៀត And just while we are on this slide, I need to draw your attention to Juju, the little girl with the glasses. She had special needs. She didn't talk. She was, she could talk, but when she came to school, she never talked. She didn't talk to me all year. ចឹងនៅក្នុងអំពីរៀនហ្នឹងគឺឲ្យយើងចាប់អារម្មណ៍ទៅលើកុមារម្នាក់ដែលពាក់វ៉ែនតាពណ៌ក្រហមហ្នឹងគឺនាងអត់ចេះនិយាយទេនាងចេះនិយាយដែរប៉ុន្តែពេលដែលមកសាលាគឺនាងអត់ដែរនិយាយជាមួយនរណាទាំងអស់រួមទាំងគាត់ផងដែរដូច្នេះកុមារហ្នឹងគឺត្រូវការអ្នកជួយដើម្បីគ្រប់គ្រងនៅការសិក្សារបស់នាង But you can see it didn't stop her joining in. Okay, continue, no problem. Yeah. So other activities, we took the children to the market. They could see all the different kinds of rice that was grown, and they could look at other local produce. ហើយយើងអាចបង្រៀនសិស្សហ្នឹងគឺដោយសារតាមរយៈការនាំសិស្សទៅដើរផ្សារហើយបង្ហាញសិស្សអំពីស្រូវប្រភេទអង្គរដែលមានប្រភេទខុសគ្នាហើយនឹងពីផ្លែឈើដែលបានដាំដុះនៅក្នុងតំបន់នៅក្នុងស្រុកថាតើដើមផ្លែឈើអីខ្លះដែលយើងបានដាំទាំងអស់គ្នា And when we were looking at chocolate, we looked at how to grow cocoa trees. We discovered that there was an experimental seed garden at the local university. So we took the class to the university and they all learned about how to grow cocoa trees, how to get the cocoa beans, how to ferment cocoa beans, and how to dry cocoa beans. And we took a load back to school to experiment with. មួយទៀតទីទៅថាយើងចង់បរៀនសិស្សអំពីសុកាឡាបាទលោកស្រីគាត់បានមានប្រសាសន៍ថាគាត់បានព្យាយាមតាក់ទងទៅនឹងសាកលវិទ្យាល័យក្នុងស្រុកដែលមានមន្ទីរដែលមានអាចនិយាយថាវិលពិសោធន៍ឬក៏កន្លែងពិសោធន៍របស់សាកលវិទ្យាល័យហ្នឹងមានដាំកាកាវដូច្នេះហើយពេលលោកស្រីតាក់ទងបានហើយលោកស្រីក៏នាំកូនសិស្សហ្នឹងទៅទស្សនកិច្ចនៅសាកលវិទ្យាល័យដែលគេមានទីកន្លែងពិសោធន៍ដាំកាកាវហ្នឹងនៅក្នុងសាកលវិទ្យាល័យតែម្ដងដូច្នេះនៅពេលដែលគាត់នាំទៅគឺសិស្សនឹងរៀនបានជាច្រើនមិនមែនត្រឹមតែស្គាល់អ្វីទៅជាផ្លែកាកាវទេកុមារហ្នឹងអាចដឹងអំពីរបៀបដាំដុះដឹងពីរបៀបហាលសម្ងួតផ្លែកាកាវរបៀបអំពីការ fermentation ហ្នឹងគឺការផ្អាប់របស់កាកាវហើយនឹងគាត់បានសុំនៅកាកាវជាច្រើនផ្លែកាកាវជាច្រើនចេញពីសាកលវិទ្យាល័យក្នុងស្រុកហ្នឹងគឺយកមកបរៀនសិស្សថែមទៀតដូច្នេះគឺតាមជាយោបល់ខ្ញុំផ្ទាល់សិស្សកុមារដែលក្នុងស្រុកយើងហ្នឹងគួរតែមានន័យថាតាំងពីកុមារឡើងគឺគួរតែផ្សារភ្ជាប់រវាងជីវិតរវាងបឋមសិក្សានិងសាកលវិទ្យាល័យយើងមិនគួរញែកឲ្យដាច់ពីគ្នានោះទេអញ្ចឹងសាកលវិទ្យាល័យគឺជាកន្លែងបណ្ដុះបណ្ដាលមួយសម្រាប់កុមារផងដែរអរគុណ Thank you And other chocolate activities
You could see the girls are painting a cocoa tree. They're developing their skills. They're doing it from their mind. They're not doing it, they're not copying it from anything. Then they were asked to design a chocolate bar. And on the display, they have the names and the chocolate wrapper. And part of that was also learning about warm colors and cold colors, so they understand some more fundamental aspects of art. And this all came from the cocoa, the chocolate theme. អញ្ចឹងបន្ទាប់ពីបានមកវិញគឺលោកស្រីបានដឹកនាំឲ្យសិស្សហ្នឹងគូររូបដើមកកាវមានន័យថាដើមកកាវតើដើមកកាវនឹងមានរូបរាងលក្ខណៈយ៉ាងដូចម្ដេចហើយឲ្យសិស្សហ្នឹងគឺចេះ design មានន័យថាចេះរៀបចំក្នុងការធ្វើសូកូឡាដែលខ្លួនឯងតើសូកូឡាដែលកុមារធ្វើឡើងគួរតែមានរូបរាងដូចម្ដេចហើយនឹងដឹងអំពីពណ៌ថាតើពណ៌ណាគឺជាពណ៌ដែលមានកម្ដៅហើយពណ៌ណាគឺជាពណ៌ដែលត្រជាក់មើលទៅត្រជាក់ភ្នែកឬក៏ធ្វើឲ្យយើងមានកម្ដៅភ្នែកហើយនឹងពីរបៀបនៃការវេចខ្ចប់ផងដែរអញ្ចឹងវាមានរឿងជាច្រើនដែលយើងអាចបរៀនសិស្សពាក់ព័ន្ធទៅនឹងគ្រាន់តែការសូកូឡា They had a lot of fun doing this. The last activity on this unit on chocolate was making chocolate cake and sharing it with all their class friends. ដូច្នេះពាក់ព័ន្ធទៅនឹងការបង្រៀនយកប្រធានបទសូកូឡាមកបរៀនសិស្សហ្នឹងគឺមានរឿងសប្បាយជាច្រើនសម្រាប់សិស្សហើយចុងបញ្ចប់នៅក្នុងគម្រោងធ្វើសូកូឡាហ្នឹងគឺគាត់បានឲ្យសិស្សហ្នឹងធ្វើនំសូកូឡាសម្រាប់ពួកគេហើយពួកគេហ្នឹងក៏រីករាយក្នុងការចូលរួមជាមួយនឹងការសិក្សានឹងមែនទែន Right, this is more on rainforests. What we learned, we put on display. You can see pictures of animals and bits of writing. The children cut out all the trees themselves. They built the display. I helped maybe with doing outlines in pencil, but they were doing the cutting. They were doing the choosing what kind of tree they wanted to put up there. And then they learned about the tribes that live in the rainforests. And of course, the destruction of the rainforests and what is happening in the rainforest that's not so good. ដូច្នេះយើងមើលការរូបភាពនឹងទាំងអស់គ្នាគឺកើតចេញអំពីកុមារទាំងអស់ហើយគាត់បានរៀបចំមានន័យថាគាត់បានគូររូបហើយឲ្យសិស្សជាអ្នកកាត់រូបហ្នឹងមកបិទដោយខ្លួនឯងហើយមួយទៀតហ្នឹងគឺឲ្យកុមារហ្នឹងដឹងអំពីថាតើមនុស្សដែលរស់នៅក្នុងតំបន់ព្រៃតាក់ទីងតាក់គ្នាហ្នឹងគឺរស់នៅយ៉ាងដូចម្ដេចហើយមួយទៀតគឺបង្ហាញសិស្សអំពីឥទ្ធិពលនៃការបំផ្លាញពលក្រក់នៃការបំផ្លាញព្រៃតាក់ទីងតាក់ភ្លៀងហ្នឹងតើវាផ្ដល់ផលវិបាកយ៉ាងដូចម្ដេចទៅលើការរស់នៅតាំងពីចម្រុះមនុស្សហើយនិងការចម្រុះសត្វដូច្នេះហើយសិស្សហ្នឹងគឺត្រូវតែធ្វើអ្វីដែលខ្លួនឯងហើយជាស្រឡាញ់ត្រង់ណាគឺបិទត្រង់ហ្នឹងនៅខ្លួនឯងយល់យ៉ាងម៉េចគឺបិទអញ្ចឹងនៅខ្លួនឯង And here is more rainforest. We were lucky that I was given permission to paint a mural on my classroom wall on the inside. And the children just loved it. They did it all. I did nothing in the mural except make sure that they didn't spill the paint. ហើយមួយទៀតហ្នឹងគឺសិស្សហ្នឹងគឺគូរូបមានន័យថាយើងមើលទាំងអស់គ្នានៅក្នុងបន្ទប់ថ្នាក់ហ្នឹងគឺសិស្សហ្នឹងគឺជាអ្នករៀបចំអ្វីដែលខ្លួនឯងទាំងអស់គឺគាត់អត់មានពាក់ព័ន្ធអ្វីទាំងអស់គឺរាល់រូបភាពដែលបង្ហាញហ្នឹងគឺសិស្សគឺការចេញពីស្នាដៃទាំងអស់ហើយអ្វីដែលសំខាន់ហ្នឹងគឺអាចបង្ហាញរូបទាំងអស់ហ្នឹងគឺទៅលើឪពុកម្ដាយពួកគេផងដែរ And at the end of the unit 2, excuse me, we wanted to share our learning with children's parents. So we invited them in one morning and we said, we are going to tell you all about our learning. So we're also
bringing in parents, because I know here in Cambodia there's an issue with trying to get the parents to come in. If you put their children in a presentation, the parents will come and watch because it's their children. ហើយគាត់នៅពេលបង្រៀនហ្នឹងគឺនៅវៀតណាមហ្នឹងក៏គាត់បានអញ្ជើញពុកម្ដាយមកទស្សនកិច្ចទៅលើការសិក្សារបស់សិស្សផងដែរដូចថានៅពេលព្រឹកមួយគឺគាត់បានអញ្ជើញពុកម្ដាយហ្នឹងមកសិក្សាទស្សនកិច្ចសិក្សានៅក្នុងថ្នាក់របស់សិស្សហើយមើលលទ្ធផលស្នាដៃសិស្សដែលបានធ្វើឡើងនៅក្នុងអំឡុងពេលរៀនហើយគាត់ក៏ដឹងដែរថានៅក្នុងស្រុកខ្មែរយើងគឺពិបាកអញ្ជើញឪពុកម្ដាយមកមើលណាមកមើលសិស្សនៅក្នុងសាលាណាប៉ុន្តែគាត់នៅលើកទឹកចិត្តឲ្យយើងព្យាយាមក្នុងការតាក់ទាញសិស្សនៅតាក់ទាញឪពុកម្ដាយហ្នឹងមកមើលអំពីស្នាដៃរបស់សិស្សដែលបានកើតឡើងក្នុងពេលរៀនហ្នឹងដូច្នេះហើយបើយើងមានន័យថាបើយើងចង់តាក់ទាញឪពុកម្ដាយឲ្យលោកមកទស្សនកិច្ចសិក្សានៅសាលារៀនទាល់តែយើងហ្នឹងយកកុមារហ្នឹងមានន័យថាឲ្យកូនហ្នឹងបង្កើតនៅសកម្មភាពហើយនឹងលេចចេញជាស្នាដៃអ្វីមួយឲ្យឪពុកម្ដាយហ្នឹងបានមើលឃើញអាហ្នឹងគាត់នឹងចូលរួមកាន់តែខ្លាំងឡើង Now we're going to look at the inclusive education aspects. I've already mentioned Juju, who refused to speak, but we have other children as well. If you are doing activities, you can include so many different abilities and disabilities. And in doing inquiry and active learning, these children are not excluded. ចឹងនៅក្នុងនឹងផងដែរយើងដឹងថាការបរៀនសិស្សយើងមិនអាចទុកសិស្សនរណាម្នាក់ឲ្យនៅមានន័យថាដោយគ្មានការចាប់អារម្មណ៍ទេអញ្ចឹងហើយស្រួលសិស្សទាំងអស់គឺដាច់ខាតត្រូវតែទទួលបានបរិយាបន្នមានន័យថាការអប់រំបរិយាបន្នរាល់កុមារទាំងអស់មិនថាមានកាយសម្បទាយ៉ាងម៉េចយ៉ាងម៉ាដាច់ខាតត្រូវតែទទួលបានការអប់រំដូចគ្នាអញ្ចឹងហើយបានជានៅក្នុងការរៀនតាមបែបបច្ចនសិក្សាគឺផ្សារភ្ជាប់កុមារទាំងអស់ឲ្យចេះជួយគ្នាហើយនឹងពឹងពាក់ប្រស្រ័យគ្នាទៅវិញទៅមកក្នុងការរៀនជាមួយគ្នាទាំងអស់ I'm going to talk about two boys in the picture. They are wearing costume because in our unit on rice, we also learned a dance all about rice from one of the villages. So we had the costumes made, and that's why the boys are dressed up. They're just done a dance. But we have Andrew. Yeah, if you can explain why they're wearing an unusual costume. That wasn't the school uniform. We just presented a dance on pounding and growing rice from Vietnamese culture. អញ្ចឹងគាត់ក៏បានឲ្យសិស្សហ្នឹងមានន័យថាស្លៀកពាក់ដោយខ្លួនឯងបាទមានន័យថារចនាហ្នឹងសម្លៀកបំពាក់ឲ្យសិស្សពាក់ហ្នឹងប៉ុន្តែសម្លៀកបំពាក់ហ្នឹងគឺមិនមែនជាសម្លៀកបំពាក់ដែលរបស់សាលាទេប៉ុន្តែគ្រាន់តែចង់រំលេចអំពីផ្សារភ្ជាប់វប្បធម៌ជាមួយនឹងការរៀនរបស់សិស្សនៅពេលដែលសិស្សហ្នឹងអនុវត្តនៅគម្រោងដាំស្រូវ Okay, so Andrew had severe dyslexia, which meant that it's a kind of word blindness. He couldn't unpick letters in words, so he found it incredibly difficult to read. And Paulie, interestingly, he had no mother tongue. His father was German, his mother was Vietnamese. And he'd been put in an English-speaking school. He couldn't speak Vietnamese. He couldn't speak German. So he had no foundation in any mother tongue.
And it made it very, very difficult for him to read and to know what language to speak. He was a very confused little boy. យើងឃើញថានៅក្នុងការបង្រៀនហ្នឹងគឺគាត់ក៏មានការជួបប្រទះដែរគឺកុមារអត់គឺមិនអាចគឺមិនមែនជាកុមារដែលកើតនៅក្នុងគឺជាមិនមែនកុមារដែលចេះនិយាយភាសាគឺមិនមែនកុមារដែលអាចនិយាយបានថាមិនចេះនិយាយភាសាតំបន់ដូច្នេះហើយបានជាយើងត្រូវតែផ្សារភ្ជាប់រវាងកុមារហ្នឹងគឺធ្វើយ៉ាងណាឲ្យចេះជួយគ្នាទៅវិញទៅមកហើយមួយទៀតហ្នឹងគឺកុមារ Andrew ហ្នឹងគឺមានជំងឺមួយដែលខ្ញុំសំទោសដែរ severe dyslexia ហ្នឹងគឺខ្ញុំមិនដឹងប៉ុន្តែគាត់ថាកុមារហ្នឹងគឺពិបាកនឹងកាន់បិចក្នុងការសរសេរណាស់អញ្ចឹងយើងត្រូវតែចូលរួមក្នុងការជួយគ្នាធ្វើយ៉ាងម៉េចឲ្យកុមារហ្នឹងទទួលបានការបណ្ដុះបណ្ដាលហ្នឹងទាំងអស់គ្នា They were never excluded from learning though. Never excluded. អញ្ចឹងទោះបីកុមារហ្នឹងមានស្កាយសម្បទាយ៉ាងម៉េចយ៉ាងណាក៏ដោយយើងមិនអាចទុកកុមារហ្នឹងយើងមិនអាចបោះចោលបោះបង់ចោលកុមារទេ So here is not every child in my class, but here is a lot of them. These were the children that learned about chocolate. We had just done a presentation, but more than half did not have English as their first language. So Kentaro, he was Japanese. Hin was Vietnamese and was at a very basic level with her English. Yang too was a very basic English speaker. Aston was quite good. Wee Hun could speak good English. He was Korean. Yelim, Korean. Her mother started learning English so she could help her. Cecile, Dutch Vietnamese. Yuling, Chinese. Tun Hao, he was Vietnamese. Johnny, Vietnamese. And some of these children had special needs. You can't see the little boy with ADHD because he couldn't sit still. He kept moving. He had ADHD. And Cecile, it's unusual to get ADHD in a girl, but she was presenting with all these behaviors and I realized she had ADHD. Marcus had behavioral problems. He didn't like to lose a football, so he would scratch and kick the other children. And Peter had learning difficulties. He was a very nice boy, but he didn't understand things as well as some of the other children. So in one class, as Li-Ting, we have all the language issues from beginner through to bilingual. We have children with ADHD. We have Andrew isn't there. He was the one with, no, he was in the next class. Andrew shouldn't be there. So we have an inclusive class. We've included the variety of language learners. We've included the children that have got special needs. And they are all included in every aspect of learning. ដូច្នេះបើយើងមើលរូបភាពដែលលោកស្រីបានបង្ហាញគឺពាក់ព័ន្ធទៅនឹងកុមារដែលមានលក្ខណៈខុសៗគ្នាបាទកុមារទាំងអស់ហ្នឹងគឺមិនមែនជាសិស្សរបស់គាត់ទាំងអស់ទេបាទដូច្នេះហើយប៉ុន្តែគាត់បានប្រមូលរូបភាពកុមារហ្នឹងគឺមកបង្ហាញយើងទាំងអស់គ្នាថាកុមារដែលរៀនហ្នឹងគឺមិនមែនជាកុមារដែលមានន័យថាមិនមែនជាភាសាដើមកំណើតរបស់គេដូច្នេះគាត់មានបញ្ហាសំខាន់បំផុតគឺពាក់ព័ន្ធទៅនឹងការប្រើភាសាដូចយើងមើលហើយគឺយើងឃើញថាកុមារគឺមានរួមទាំងអស់តាំងពីបញ្ហា
ភាសាជាបញ្ហាចម្បងហើយទី2ហ្នឹងគឺកុមារដែលមានបញ្ហាជំងឺផងដែរបញ្ហាជំងឺហ្នឹងគឺពាក់ព័ន្ធទៅនឹង ADHD ហ្នឹងគឺតកតងនឹងជំងឺដែលសិស្សហ្នឹងគឺលេងមិនចេះចប់គឺលេងដោយគឺមិនចេះនៅស្ងៀមតែម្ដងមួយទៀតគឺអញ្ចឹងហើយបានជានៅក្នុងកុមារទាំងអស់គឺមានលក្ខណៈកាយសម្បទារៀងខ្លួនតែទោះបីយ៉ាងណាយើងត្រូវតែខិតខំប្រឹងប្រែងប្រមូលកុមារបង្រៀនសិស្សដោយមានការគ្រប់គ្រងជាពិសេសសម្រាប់កុមារទាំងអស់ហ្នឹងបើដោយសារតែកុមារមួយចំនួនធំគឺមិនចេះនិយាយភាសាវៀតណាមដោយសារតែពួកគេហ្នឹងគឺអាចនិយាយថាជាជនជាតិដទៃឬក៏អាចជាខ្លាយជាកូនកាត់មកពីកូនកាត់ជាដើមអញ្ចឹងយើងត្រូវប្រមូលពួកគេមករៀនជាមួយគ្នាក្នុងចំណុចចាប់ផ្ដើមដំបូងគឺវាពិបាកមែនទែនក្នុងការបរៀនពួកគាត់ប៉ុន្តែបន្ទាប់ពីប្រើរយៈពេលមួយមកគឺយើងអាចប្រមូលពួកគេឲ្យរៀនបានទាំងអស់គ្នាទោះបីជាមានការប្រឈមខ្លាំងយ៉ាងម៉េចយ៉ាងម៉ាក៏ដោយ So the case for inquiry learning in Cambodian primary schools. Number one, never underestimate how much children can learn at a young age. ដូច្នេះអ្វីដែលជាករណីសម្រាប់កុមារនៅក្នុងស្រុកខ្មែរហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យការអនុវត្តការបង្រៀនបច្ចនៈសិក្សាឲ្យបានជោគជ័យគឺយើងមិនត្រូវធ្វើការវិតម្លៃកុមារក្នុងការរៀនសូត្រនោះទេមិនថានិយាយចំមិនត្រូវមើលងាយសមត្ថភាពកុមារនោះទេ And as I said earlier on, they are bringing inquiry-based learning into high schools. I would strongly advocate for its introduction in primary schools. It's written children can develop these skills, and by the time they're in high school, they will be experts. ដូច្នេះការបង្រៀនឲ្យសិស្សចេះមានសំណួរចេះឆ្លើយស្វែងរកចម្លើយយើងមិនគួរតែបញ្ជ្រាបសម្រាប់ថ្នាក់ធំនោះទេអ្វីដែលសំខាន់សម្រាប់ស្រុកខ្មែរយើងគួរតែបង្រៀនសិស្សគឺចាប់តាំងពីថ្នាក់បឋមសិក្សាឡើងទៅដូច្នេះកុមារនឹងអាចកសាងសមត្ថភាពគ្រប់គ្រាន់នៅពេលដែលពួកគាត់នឹងធំឡើង Children will enjoy learning so much more because the work is relevant to them. It resonates with them. They have fun. They guide their learning. It's accessible to nearly all children, regardless of their disability. And it engages and develops different skills and interests. ដូច្នេះការបង្រៀនហ្នឹងគឺការបង្រៀនតាមបែបបច្ចនៈសិក្សាហ្នឹងគឺសិស្សហ្នឹងគឺសប្បាយនឹងរៀនដោយសារតែសិស្សហ្នឹងមានកម្រងជាច្រើនជាមួយនឹងគ្រូបង្រៀនបាទហើយអ្វីដែលសំខាន់ហ្នឹងគឺទោះបីជាកុមារហ្នឹងមិនមានកាយសម្បទាឬក៏លក្ខណៈអីខុសផ្សេងពីគ្នាក៏ដោយប៉ុន្តែយើងនៅតែអាចធ្វើឲ្យពួកគេហ្នឹងចូលរួមរៀនជាមួយយើងបានដោយផ្សារភ្ជាប់ទៅនឹងជំនាញហើយនឹងការចាប់អារម្មណ៍របស់ពួកគេ Children learn when they're happy. អញ្ចឹងយើងត្រូវចាំថាកុមារតែសប្បាយចិត្តគឺរៀនណា If they enjoy success in their learning, which they will do through inquiry learning, they're more likely to stay at school. ដូច្នេះនៅពេលដែលសប្បាយចិត្តនឹងរៀនសប្បាយចិត្តនឹងអ្វីដែលខ្លួនបានធ្វើគឺសិស្សកុមារទាំងអស់ក៏សប្បាយចិត្តក្នុងការចូលចិត្តទៅរៀនដែរ Cambodia is so rich in resources that can be used for teaching and learning. You know, you've got the rivers, you've got the forests, you've got the cities. There's so much that children can learn actually using resources from Cambodia that cost nothing. ហើយអ្វីដែលលោកស្រីបានលើកហ្នឹងគឺស្រុកខ្មែរយើងសម្បូរទៅដោយធនធានធម្មជាតិណាស់ដូចជាទន្លេដូចជាព្រៃដូចជាសិទ្ធិអីជាដើមដូច្នេះយើងអាចយករបស់យើងអាចយកធនធានទាំងអស់ហ្នឹងមកបង្រៀនសិស្សដោយមិនបាច់ទៅចំណាយលុយសំបីតែ
មិនបាច់ចំណាយលុយថវិកាក្នុងការបរៀនសិស្សទៅលើផ្នែកហ្នឹងទេ So all you need is an enthusiastic teacher with a good imagination and a strong belief that all children can learn. ចឹងនៅក្នុងហ្នឹងគឺអ្វីដែលគ្រូលោកគ្រូអ្នកគ្រូត្រូវតែរៀបចំខ្លួនហ្នឹងគឺធ្វើយ៉ាងម៉េចបណ្ដុះមានន័យថាគ្រូហ្នឹងគឺជាសប្បាយចិត្តនៅពេលដែលសិស្សរៀនចេះបាទគឺដឹកនាំសិស្សឲ្យសិស្សនៅមានន័យថារីករាយក្នុងការដឹកនាំសិស្សឲ្យពូកែទៅលើការសម័យថាតើយើងចង់ដឹកនាំសិស្សហ្នឹងឲ្យចេះអ្វីហើយយើងត្រូវតែជឿថាសិស្សហ្នឹងគឺពូកែឲ្យធ្វើបានដូចគ្នា So there we are. I finished my talk. This final photo is from Siberia, from my students in Russia. And they had just erupted a volcano. That's why they're looking surprised. We'd done some science. We'd put some vinegar and some baking powder into a model of a volcano, and it had just erupted. So they're all, you can see from their faces, they're all going, wow. So enjoy the picture, but in the meantime, are there any questions? ហើយគាត់ជាចុងបញ្ចប់នៃការបទធ្វើបង្ហាញហ្នឹងគាត់បានបង្ហាញទៅលើរូបភាពចុងក្រោយដែលសិស្សរបស់គាត់ហ្នឹងបានដឹកនាំកុមារបង្រៀនហ្នឹងពីការបន្ទុកក្នុងភ្លើងបាទរូបភាពទាំងអស់ហ្នឹងអញ្ចឹងពួកកុមារហ្នឹងគឺសប្បាយចិត្តនៅលទ្ធផលរបស់ខ្លួនមែនតើដោយសារតែការបង្កើតនៅភ្នំភ្លើងផ្ទុះដោយបានសម្រេចបាទដោយអ្វីដែលយើងឃើញផ្ទុះហ្នឹងគឺគាត់គ្រាន់តែយក vinegar លាយជាមួយនឹងសូដាបាទ baking soda ហ្នឹងឲ្យដាក់ចូលទៅក្នុងហ្នឹងនៅពេលដែលវាផ្ទុះឡើងគឺកុមារគឺសប្រាមានន័យថាគឺមានការភ្ញាក់ផ្អើលទាំងអស់គ្នាហើយនេះហើយគឺជាផ្នែកមួយនៅក្នុងការដឹកនាំកុមារហ្នឹងឲ្យសិក្សាតាមរយៈវចនសិក្សាឬក៏តាមគម្រោងហ្នឹងអរគុណច្រើន And I'll go and try Dr. Sovichia for doing all that translation. I think you spoke a lot more than I did. Thank you very much. You're welcome. Thank you so much, Dr. Barbara. And now we have a question from our participants related to the slide presentation. How is it convenient for the equity learning for online class? Please share some idea. For online class, this is interesting because you can see I never did it online. I was always in the classroom directing the lesson. Well, you could say, get some seeds, plant some seeds. If we look at the rice growing, you can, we didn't just plant rice seeds, we planted papaya seeds. We tried to grow bananas from seed, but we couldn't, it was impossible. But, you look around you, you get seeds, you put them in soil. And if, you're on video or on a phone, you can show the growth of that and you can get the children talking about what's happening to the seeds they're growing. The chemicals for this volcano, it's vinegar, which you can buy at the supermarket. I don't know if you use it in your cooking in Cambodia. You mix it with baking powder. But again, you can do other experiments like that and just say, right, get this, get that, put it together. What happens? Share what happens. You just need a little bit of imagination. I mean, I could give you lots of ideas, but we have 20 minutes left. But with a bit of imagination, you can get children to do these activities. And I think they will love doing the activity rather than just sitting facing a screen. Okay. Who's going to, Vichir, you're going to translate that, not Ratanak. Okay. អញ្ចឹងសំណួរសួរថាតើយើងគួរតែបង្រៀនវចនសិក្សាតាមអនឡាញនឹងដូចម្ដេចបាទហើយលោកស្រី Barbara ហ្នឹងលោកស្រីបណ្ឌិត Barbara លោកស្រីក៏គាត់និយាយថាគាត់ក៏មិនដែលមានបទពិសោធន៍ក្នុងការបង្រៀនតាមអនឡាញនេះដែរដូច្នេះ
ប៉ុន្តែគាត់អាចផ្ដល់ជាយោបល់ថាដូចជារូបភាពដែលគាត់បង្ហាញអញ្ចឹងគឺការបង្កើតជាគម្រោងមួយដឹកនាំគម្រោងមួយឲ្យសិស្សដោយឲ្យសិស្សហ្នឹងចេះដាំដុះដោយខ្លួនឯងជាពិសេសហ្នឹងគឺដូចជារូបភាពដែលគាត់បានបង្ហាញហ្នឹងគឺការដាំដុះស្រូវការស្ទូងស្រូវជាដើមនឹងក៏ជាផ្នែកមួយប្រសើរជាងឲ្យសិស្សហ្នឹងគ្រាន់តែនៅមុខកុំព្យូទ័រហ្នឹងនឹងការកាយវិការអញ្ចឹងអាហ្នឹងវាមិនមែនជាការប្រសើរទេហើយអ្វីដែលសំខាន់ដែលលោកស្រីទីមទីឲ្យលោកគ្រូអ្នកគ្រូនឹងត្រូវតែមានហ្នឹងគឺត្រូវតែបង្កើតនៅក្តីសម័យឧទាហរណ៍ថាចុះបើទឹកឧទាហរណ៍ថាអាស៊ីតបូកនឹងបាសវានឹងคล้ายជាអ្វីអញ្ចឹងអាហ្នឹងអ្វីហ្នឹងគឺជាសម័យអញ្ចឹងកាលណាសម័យទៅលោកគ្រូអ្នកគ្រូទៅតែដឹកនាំសិស្សរកអាស៊ីតទៅរកបាសទៅថាតើសម័យហ្នឹងអាចចេញជាលទ្ធផលជាអីអញ្ចឹងហើយទីមទីបំផុតនៅ good imagination ដែលលោកស្រីបានបញ្ជាក់ហើយនឹងបានសង្កត់ធ្ងន់ទៅលើលោកគ្រូអ្នកគ្រូត្រូវតែបកកែសម័យចុះបើដាំបាយឧទាហរណ៍ថាអាហ្នឹងជាឧទាហរណ៍ខាងក្រៅរបស់ខ្ញុំចុះបើលោកគ្រូអ្នកគ្រូដាំទឹកឧទាហរណ៍ទឹក1លីត្រចុះដាំ3ម៉ោងទៅថាទឹកហ្នឹងវានឹងរីងអស់ប៉ុណ្ណាអញ្ចឹងតាំងពីលោកគ្រូអ្នកគ្រូគឺដឹងទាំងអស់តែលោកគ្រូអ្នកគ្រូចង់ថាក្នុងការដាំទឹករយៈពេល3ម៉ោងណាក្នុងមួយកសៀវណាតើទឹកវាហួតអស់ប៉ុណ្ណាហើយឲ្យសិស្សហ្នឹងវាស់ទឹកកម្រិតទឹកថាវាត្រូវហួតប៉ុណ្ណាហើយទឹកនឹងទៅណាហោះហើរទៅណាអញ្ចឹងអាហ្នឹងគឺជាលោកគ្រូអ្នកគ្រូអាចធ្វើការដឹកនាំសិស្សដោយលោកគ្រូអ្នកគ្រូដោយតាមគាត់បរិញ្ញាអញ្ចឹងគឺលោកគ្រូអ្នកគ្រូគឺជាអ្នករៀបចំនៅសម្ភារៈសិក្សាលោកគ្រូជាអ្នកទិញទឹកហើយនឹងកសៀវមកហើយបន្ទាប់មកលោកគ្រូអ្នកគ្រូជាអ្នករៀបចំវគ្គឲ្យសិស្សហ្នឹងជាអ្នករៀបចំក្នុងការដាក់ទឹកហើយនឹងដាំទឹកហើយនឹងអង្កេតមើលខ្លួនឯងថាអំឡុងពេលរយៈពេល3ម៉ោងហ្នឹងវាមានរឿងអីកើតឡើងអញ្ចឹងនៅក្នុងអំឡុងពេលហ្នឹងគឺឲ្យសិស្សហ្នឹងគឺចេះបកកែណូតតែគាត់ទៅប្រាប់យើងហើយតើ3ម៉ោងហ្នឹងប៉ះកសៀវហ្នឹងវាក្តៅអត់មានពេលថា5នាទីហ្នឹងវាក្តៅប៉ុណ្ណា10នាទីហ្នឹងប៉ុណ្ណាហើយរយៈពេលប៉ុណ្ណាដែលយើងប៉ះលេងបានអញ្ចឹងសិស្សត្រូវចេះ take note ទាំងអស់ហើយក្តៅមកថាតើវាចាប់ផ្ដើមចេញចំហាយនៅពេលណាហើយចំហាយខ្លាំងរំពួតហ្នឹងវាទៅណាហើយទឹកហ្នឹងវាបាត់ទៅណាហើយបន្ទាប់មកយើងដាក់ប៉ុណ្ណាឲ្យបានទឹកត្រជាក់ហើយនឹងឲ្យសិស្សហ្នឹងវាស់កម្រិតទឹកចុងក្រោយអញ្ចឹងទៅអញ្ចឹងសិស្សក៏ចេះវាស់ថាទឹកហ្នឹងនៅសល់ប៉ុណ្ណាហើយបាត់ដោយសារអីអាហ្នឹងគឺជាការបង្រៀនសិស្សមួយដែលធ្វើឲ្យសិស្សហ្នឹងចាប់អារម្មណ៍មែនទែនក្នុងការបរៀនសិស្សតាំងពីលោកគ្រូអ្នកគ្រូគាត់ដឹងដែរប៉ុន្តែចម្លើយគឺលោកគ្រូអ្នកគ្រូនឹងប្រមូលបានបន្ទាប់ពីឲ្យសិស្សហ្នឹងចេះអង្កេតហើយនឹងធ្វើពិសោធន៍ហ្នឹងដោយខ្លួនឯងបាទអញ្ចឹងសូមគ្រប់ថ្លែងអំណរគុណដល់លោកស្រីបណ្ឌិតបាបារ៉ាព្រមទាំងលោកបណ្ឌិតឡៃសុវិជាហើយក៏សូមជម្រាបជូនដល់អស់លោកស្រីដែលនៅក្នុងគ្រប់យើងផ្ទាល់នេះក្តីក៏ដូចជាកំពុងតែតាមដានទស្សនាតាមការ live ផ្ទាល់របស់ page ឋានគុណនយោបាយបើសិនជាមានសំណួរអីអាចលើកជាសញ្ញាឬសរសេរឆាតចូលគ្រប់បានខណៈនេះយើងនៅសល់ពេល12នាទីទៀតដែលអាចចូលរួមសួរជាសំណួរបានអញ្ចឹងសូមគោរពអញ្ជើញមានជាសំណួរទេអស់លោកស្រីអាចអញ្ជើញលើកជាលើកដៃឬក៏ផ្ដល់ជាសញ្ញាមកដើម្បីឲ្យក្រុមការងារគាត់បានគោរពអញ្ជើញសួរផ្ទាល់តែម្ដង Could I just say something while we're waiting for questions? I am aware that I worked in international schools and we had healthy budgets. But there is nothing, I think, that I have shown you today that could not also be done in a Cambodian government school with the right teachers, using local resources and budget-free items like recycling items. So I am very aware of the difference between the schools I taught in and the schools that there are in Cambodia. But I don't think that that is an excuse to say we can't do it in Cambodia. If you have the imagination, the creativity, and the commitment, it can be done very easily. នេះលោកស្រីចង់យកពេលវេលាហ្នឹងមកនិយាយបញ្ជាក់បន្តិចទៀតបាទទោះបីជាបទពិសោធន៍លោកស្រីដែលបង្រៀននៅ
សាលាអន្តរជាតិធំក្តីដែលមាននិយាយចំទៅលុយច្រើនដែលគេមានលុយច្រើនដើម្បីគ្រប់គ្រងនៅក្នុងការរៀននិងបង្រៀនដល់កុមារប៉ុន្តែលោកស្រីនៅតែជឿជាក់ថាយើងក៏អាចអនុវត្តសម្រាប់សាលាដែលមិនមានថវិកាផងដែរសាលារដ្ឋនិយាយចំដែលអត់មានលុយថវិកាគ្រប់គ្រងរបស់ខ្លួនក្នុងការបង្រៀនហ្នឹងគឺយើងអាចបង្រៀនបានគឺតាមរយៈការប្រើប្រាស់សម្ភារៈក្នុងស្រុកមានន័យថាអ្វីដែលយើងអាចរកបាននៅក្នុងតំបន់របស់យើងហ្នឹងហើយជាពិសេសនោះយើងអាចយកសម្ភារៈណាដែលយើងអាចកែច្នៃបន្តទៀតបានដូចថាដបទឹកសុទ្ធដែលយើងផឹកអស់ហើយយើងអាចយកមកបរៀនសិស្សច្នៃមិនដើម្បីបរៀនសិស្សបានអ្វីដែលសំខាន់ហ្នឹងគឺអាស្រ័យទៅលើគ្រូលក្ខណៈសម្បត្តិគ្រូតែម្ដងថាតើគ្រូគាត់មានគំនិតច្នៃប្រឌិតប៉ុណ្ណាតើឆន្ទៈមូលមុតរបស់គាត់ក្នុងការបរៀនសិស្សហ្នឹងប៉ុណ្ណាវាមិនមែនចាំបាច់តែតលតែមានថវិកាច្រើនបានបរៀនបានទេនឹងគ្រាន់តែគឺជាលេសមួយរបស់លោកគ្រូអ្នកគ្រូតែប៉ុណ្ណោះអញ្ចឹងអាស្រ័យទៅលើសមត្ថភាពរបស់លោកគ្រូអ្នកគ្រូម្នាក់ថាតើចង់ឲ្យសិស្សហ្នឹងចេះរបៀបម៉េចទៅតាមនឹងហើយបានថាបានយើងគ្រូហ្នឹងគឺត្រូវតែពូកែក្នុងការច្នៃប្រឌិតមែនតើបាទ Dr. Barbara, we have another question from the Facebook page live from Mr. Sukhal Khan. She asked about how to maintain the student to be familiar with the content based learning, please. I don't understand the question very well. You know, as a teacher, I go in, I meet my class every new year and say, this is what we're going to do. And you set your boundaries of behavior, you set your expectations with the children. If they don't behave, you institute sanctions, like you miss your break time, or you will stay in the classroom and do your work until it's finished. So you set all the boundaries, you keep high expectations of the children, you never lower your expectations. And then to be honest, because I have taught children in all these different countries, children are children. I think I could go into a Cambodian classroom if I could speak Khmer and do this with any class over, you know, it wouldn't be instant because I would have to train them. I would have to say, this is how you behave. This is how you listen to me. This is what I expect you to do. You know, you are responsible for the learning. You are responsible for the equipment. You don't mess up. And we will put your work on the walls to make our environment nice. You know, it works with children, especially now that you are developing your early childhood education, where children will be learning through activities. I think children enjoy this. And they take to it very, very quickly, you know? So it's just a matter of having a teacher who is knowledgeable and maybe experienced. Maybe this is not something for a new teacher, but someone who enjoys working with children and enjoys seeing their success and getting them out of the classroom. Sorry, Vichia, that's a very long piece of talk. I don't know if you can share that in Khmer. Someបន្តិចពាក់ព័ន្ធទៅនឹងសំណួរថាតើសំណួរដែលបង្កើតនឹងបងរតនៈមិញសំណួរមួយហ្នឹងបងជាអាចមើលនៅក្នុងបោះMessenger ខ្ញុំអត់ឃើញទេ
ខ្ញុំរតនាឯងបកប្រែតិចទៅយ៉ាងសំណួរមិញខ្ញុំស្ដាប់តែគាត់និយាយខ្ញុំបានស្ដាប់បរតនាឯងមិញសំណួរហ្នឹងគេសួរថា how to maintain the student to be familiar with the content based learning. Yeah, basically, let me say in a short way, the teacher trains them over the first few weeks of the academic year. You train them and you share your expectations and your boundaries. That's probably the easiest way to respond to that. Okay. ចឹងសំណួរហ្នឹងគឺពាក់ព័ន្ធទៅនឹង content based learning ហ្នឹងគឺខ្ញុំសូមបញ្ជាក់បន្តិច content based ហ្នឹងគឺរៀនតាមរយៈបរិញ្ញាសិស្សគឺគ្រូអ្នកសូត្រសិស្សអ្នកស្ដាប់ content based បាទគឺរៀនទៅតាមសភៅក្រៅពីសភៅគឺអត់មានអ្វីទាំងអស់អញ្ចឹង content based content នៃ content ហ្មងខ្ញុំទូលគ្រូរតនា context based like inquiry learning, inquiry based learning. Okay, some to មិញខ្ញុំលើទៅ content another way of saying it. Content based អញ្ចឹងតាមអ្វីដែលលោកគ្រូតាមលោកស្រីបាបារ៉ាគាត់បានបញ្ជាក់គឺការបង្រៀនតាមហ្នឹងគឺអាស្រ័យទៅលើគ្រូទេគ្រូហ្នឹងគឺជាអ្នកផ្លាស់ប្ដូរកុមារទាំងអស់គាត់និយាយថាកុមារមិនថានៅប្រទេសណាក៏ដូចប្រទេសណាដែរតែកុមារហ្នឹងគឺដូចតែគ្នាទេអាហ្នឹងគឺជាចំណុចទី1ទី2ហ្នឹងគឺអ្វីដែលសំខាន់លោកគ្រូអ្នកគ្រូត្រូវប្រកាន់ភ្ជាប់អំពីការទំនួលខុសត្រូវរបស់លោកគ្រូអ្នកគ្រូក្នុងការដឹកនាំសិស្សរៀនហើយនឹងបង្រៀននិងមួយទៀតគឺការរកសម្ភារៈហ្នឹងគឺឲ្យសិស្សក្នុងការរៀនផងដែរយើងដឹងថាកុមារទាំងអស់គឺយើងចាប់ផ្ដើមមករៀនតាំងពីកុមារតូចទៅម្លេះអញ្ចឹងកុមាររៀនគឺតាមរយៈសកម្មភាពអញ្ចឹងកាលណាយើងបង្កើតសកម្មភាពកុមារដើម្បីកុមារនឹងរៀននៅតាមសកម្មភាពដែលពួកគេបានរៀនហើយគ្រូនឹងគឺត្រូវតែឆ្លាតវាងវៃត្រូវតែមានចំណេះដឹងជ្រៅជ្រះហើយនឹងត្រូវតែបង្កើននៅសម័យថាតើយើងចង់ឲ្យសិស្សនឹងចេះអ្វីតើក្រោយពីរៀនមុខវិជ្ជានោះថាតើសិស្សនឹងអាចយល់ពីអ្វីអញ្ចឹងហើយគឺកន្លែងហ្នឹងហើយដែលយើងត្រូវតែទៀមទាមានន័យថាការសិស្សលោកគ្រូអ្នកគ្រូនឹងត្រូវតែមានភាពឆ្លាតវៃក្នុងការបរៀនសិស្សតាមរយៈគំនិតច្នៃប្រឌិតតាមរយៈការដឹកនាំសិស្សឲ្យរៀនការប្រយុទ្ធរយៈការបង្កើតគម្រោងតូចៗអីជាដើមធ្វើយ៉ាងណាឲ្យសិស្សនឹងសហការនិងរួមគ្នាក្នុងការធ្វើការចឹងដោយយើងសល់ពេល3នាទីទៀតហើយខ្ញុំបាទសូមអនុញ្ញាតឲ្យលោកស្រីបណ្ឌិតបានសរុបនៅអ្វីដែលជា slide គាត់ធ្វើបទបង្ហាញថ្ងៃនេះមុននឹងបញ្ចប់អញ្ចឹងសូមit nearly on time so I would like to invite Dr. Barbara please conclude your slide presentation for the last please. Okay, well all I want to say is I hope you found it interesting. I hope it's given you something to think about. It would be great to see it introduced in Cambodia because I think it would make a huge change to the children's learning here, and I think it will make a huge difference. And again, thank you very much for joining me. Thank you to Ratanak for introducing me, and thank you to Dr. Vijaya for translating for me. I've very much enjoyed preparing the slides for you. It reminded me how much fun I had as a teacher and how valuable their learning is and was. And never underestimate a small child. They can learn so much and they can teach you a lot as well. Thank you very much indeed. And thank you for giving me the opportunity to speak to everyone today as well. I really appreciate that. Thank you. ចឹងជាចុងបញ្ចប់លោកស្រីបាបារ៉ាក៏សូមកោតសរសើរនៃការរៀបចំនៅក្នុងកម្មវិធីហ្នឹងហើយក៏សូមថ្លែងអំណរគុណទៅដល់រចនាដែលបានអញ្ជើញគាត់ដែលបានណែនាំគាត់នៅក្នុងចូលកម្មវិធីនេះហើយនឹងជាពិសេសនោះក៏បាន
លោកស្រីក៏បានបញ្ជាក់ថាកុំមើលស្រាលទៅលើសមត្ថភាពកុមារគឺមានសមត្ថភាពពូកែខ្លាំងណាស់ហើយគាត់សង្ឃឹមថានៅក្នុងបទបង្ហាញថ្ងៃនេះគឺជាធាតុចូលយ៉ាងសំខាន់ក្នុងការផ្លាស់ប្ដូរនៅក្នុងការផ្លាស់ប្ដូរក្នុងការបង្រៀនកុមារអាចផ្លាស់ប្ដូរទៅលើអនាគតរបស់ប្រទេសកម្ពុជាយើងផងដែរអញ្ចឹងហើយបានជានៅក្នុងថ្ងៃនេះលោកស្រីបានចែករំលែកសង្ឃឹមថានឹងផ្ដល់ផលប្រយោជន៍ឲ្យយើងទាំងអស់គ្នាសម្រាប់យកទៅធ្វើការអនុវត្តហើយនឹងចែករំលែកនៅហើយនឹងអាចនិយាយបានថាចែករំលែកបន្តទៀតហើយសូមអរគុណយើងទាំងអស់គ្នាដែលបានចូលរួមនៅក្នុងកម្មវិធីនៅក្នុងថ្ងៃនេះបាទ The last in behalf of Dopo and my director, so I would like to say thank you so much for your sharing your knowledge in this time, and we hope at the next time you will share knowledge related to the to our program. So thank you so much, and ចុងក្រោយក៏សូមគោរពថ្លែងអំណរគុណដល់អស់លោកលោកស្រីដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សាអប់រំនៅក្នុងថ្ងៃនេះហើយខ្ញុំសូមមុននឹងបញ្ចប់ថ្ងៃនេះដោយអស់លោកលោកស្រីបានចូលរួមហើយក៏យើងមានជាពីរភាសាដែលលោកស្រីបណ្ឌិតគាត់បានលើកឡើងហើយបានសរុបដែលនៅក្នុងប្រធានបទរបស់យើងដែលទាក់ទងទៅនឹងបច្ចនសិក្សានៅកម្រិតបឋមសិក្សាហ្នឹងធ្វើឲ្យយើងបានស្វែងយល់អំពីអ្វីទៅដែលហៅថាបច្ចនសិក្សាដែលវាជាផ្នែកមួយដែលជួយធ្វើឲ្យកុមារសិស្សានុសិស្សហ្នឹងធំធាត់ប្រកបដោយចំណេះដឹងហើយកុមារហ្នឹងមានការស្វែងយល់ចំណេះដឹងខ្លួនឯងផ្សារភ្ជាប់ជីវិតរបស់ពួកគេទៅនឹងមុខវិជ្ជាផ្សេងក៏ដូចជាស្វែងយល់អំពីពិភពលោករបស់ពួកគេរស់នៅដែលធ្វើឲ្យគាត់មានចំណេះដឹងជំនាញដោយខ្លួនឯងចេះកាត់ចេះស្វែងយល់ដោយខ្លួនឯងអញ្ចឹងនៅក្នុងគណៈពេលនេះលោកលោកស្រីដែលបានចូលរួមផ្ទាល់នៅក្នុងកម្មវិធី Zoom ក្តីក៏ដូចជាអស់លោកលោកស្រីហើយដល់លោកជំទាវដែលកំពុងតែទស្សនាផ្ទាល់ក្តីពេលវេលារបស់យើងបានមកដល់ហើយជាទីបញ្ចប់ខ្ញុំបាទក៏សូមគោរពអញ្ជើញអស់លោកលោកស្រីទាំងអស់បើកជាវីដេអូឬក៏បើកទាំងអស់គ្នាដើម្បីបានថតរូបទុកជាអនុស្សាវរីយ៍នៅក្នុងពេលនេះខ្ញុំនឹងរាប់ជូនហើយអញ្ចឹងសូមគោរពអញ្ជើញអស់លោកលោកស្រីអាចបើកជាវីដេអូទាំងអស់គ្នាដើម្បីថតរូបទុកជាអនុស្សាវរីយ៍នៅក្នុងកម្មវិធីវេទិការបស់យើងនេះអញ្ចឹងសូមក្រុមការងារអាចត្រៀមថតរូបទៅដើម្បីបានទុកជាអនុស្សាវរីយ៍នៅក្នុងពេលនេះអញ្ចឹងបើរួចរាល់ហើយខ្ញុំចាប់ផ្ដើមរាប់អញ្ចឹងសូមអញ្ជើញ1 2 3សូមមួយទៀត1 2 3អញ្ចឹងជាចុងក្រោយសូមគោរពថ្លែងអំណរគុណដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលបានចូលរួមនៅក្នុងពេលនេះតលក្តីក៏ដូចជាទស្សនាការ live តលរបស់Facebook page ផ្លូវការនយោបាយឋានគោលនយោបាយក្នុងនាមអ្នករៀបចំកម្មវិធីក៏ដូចជានយោបាយឋានគោលនយោបាយសូមគោរពជូនពរដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាដែរសូមគោរពនិងជម្រាបលា Thank you everybody and Dr. Barbara and coordinate facilitator. Bye bye. See you next time. Thank you very much. Bye bye.